mày ta tam nhóm á các bạn ơi. Hello bông bông tạ kia cha just đây anh lụa ngày nay sẽ đập khao trường phạt đây nè. Hello just đây bông bông tạ kia. Mẹ rực dân mà thầm mấy vừa cả lại chung bóng tiết hai cha. Mà thầm mấy tiết hay ná bóng bóng. Tập cho chồng mà cả đai tại mặt đóng. Thôi cả lại chung bóng phliêm phliêm. Giật đây bóng bóng tỏ khả nế. Xâm rạp thằng ngày ở Tết cha. Mẹ nằm nào cầm sáng tên ná khá hế bóng bóng cha. Tập đo tin ná khá chui phẹn lụa phong mớ cha. Hay mình cắt chi cắt khá leng S.O. đà ra ớt. Bông bông này quạt miêu mầm nóng trong tay ion phí quạt bật cọt chị cắt cho mùi nâng chà phở nha mong rực thi dành trong bông nâng khơi cho mùi nâng khlang SO Dara dương nét chà. Hello bông bông tỏa khní xa cùng một căn thê SO Dara lụa rực dôn ngay nếp ôn mì rực dôn mà thamay thua cao bằng hàn chun bông phong đài nó chà. Xem mẹ bông bông này trong ban rực dôn xa xa minh con ập hiệp rực dôn chân cục chùm rớ quạt ai chơn chà chiên châu mắc khlang SO Dara đầm miên tì tăng nâng lơ phở nha mong rực thi bong chi pi rong mu cam co trong tâm cả lỗ đáy hàng đầm đáy chọc vọt mà sân chỉ mong rọt khơi ai kho tâm đây tụ sập tầng bảy sai ban bong nét cha. Hello bong bong rồi kiếm chỗ ba sầm lấy chỗ ba hé bong bong tỏa khné xong mà dùng tít tiết cha ô nòng prap sang ngày nít miên là bảy bị sai chun bong nó ở đây đã bong đăng bầm màn ngay để dùng pha cao bầm màu sân bong nó cha là sai dùng bầm màu sân là hột đo là mùi khai pin tạm đong xem đẹp khai trầm bay bong bong nét chà thì mẹ khai bộ phẩm bay bông đằng ban cho mối đang promotion time plat lê cả đôi chỉ càng lơ trúng phong đài đang ngày mà khang đi những chụp bạc chiến chăm mà dụ bông bông ấy chọn tị promotion được chị chà hello cả là khai promotion chà cả là khai đó cả là khai đó ok chà chăm bông rô ron lang mà sân chị bông trong ban rực yon sát sát hai miền con đập phía đầm lại xăm rôm háo nhưng thưa ca promotion nó chà promotion chiều profit plat lê chung đồng bông tặng ở khnề cổ phải pram khai trong tạm đòng chà bong chiều rồi dân nông cạn lang SO Dara nông ban chung muối nông lạ lê tập tàu vinh có đôi chỉ càng lơ trung cha miền ca tham chung chung muối nông prem sân prem bảo lê cầm rải trường hai bong bong này có trong xua chung muối nông rồi dân nằm lại ấy có ai xua vào nông nông ca lai vẫn nó ai comment bà nó bong trẻ à thật nào bong à trẻ. Hello bong rất cha xuất đây bong cha trong ban thôn trà promotion cha ban bong mà ở lại nhâm chung bong mà mơ thân ra promotion tại mặt đòn à tay anh nào bong chân à bong già quất nó còn tôm bong chạm bạn sang hai cọ có biến viên. Ok bong bong tao ăn nia chà ngày đi mê chạm bạn sang hai là cái nã tha sẽ khục vô món á cha khổn nhẹ chân tới cha bạn sang khỏi chứ cứ khăng nó chà. Ok bong bong cha thưa ca ở xe ô mà nè bị bay nó cha đồng bay chạy chung phòng mình đi để bong bong xem tiệt hai ngày nay nhiều miền đồ dân trong tay đọc chiếng ấy chung bong bong sản phẩm cho tặng ăn nít chiếc profeta của mà cha bong bong này có chẳng ban tài thu châu mà ngày nay ta mà đòn cha để sang ngày nít cứ chiều ngày tật hai mấy cơ là lấm tiệt âm nói pho tại mà đòn chẳng lẽ lụa tôi cao và mổ sân chung bong bị xe mình tan món nó còn ca lại nhé cha miền thôn trà na lang cẩm phúa của mùi in hai sạp ọt lang cầm phố của mùi in hai miên này dương ba ngập rám này hả vậy á đấy mày bạc mày đã anh dễ chui vậy nhông bạn bạn bong xuống đây bong tẹt tông vì thôn ra lang cầm phố của mùi in dương miên mà kêu nó bong sửa mẹ sâu nùng phân để thưa ca lang bốc chân nam phi phòn mà phây mùi phố sạp bong sạp đại sao cầm phố nước kia chi cầm phố xin mong phía mà rơi tay mà đong chà. Ok bong mẹ cả cho hai lần đập lại lên ở con xe mẹ bong xe hai lần đập lại lên cái lời dương ở toàn miền tế cha bong giờ toàn miền đây nè cha bong prip ad bong sợi ở con tràn bong xe mẹ ca xa xa tay cũng thấy cho ca xe mùi phong nè cha bong xa xa hai chơi thơ ca xe bong mùi phong cha ta là hôm nay nôm được dân tìm mùi chun bong tạm đó chịu đọc phê ta cùng má tớ tạm ở đó thông mây đầm lấy trâm tay đập bong bẫy chiếng ngay bong bong lại thu thay mình tên bộc rôm chùm mùi nâng ca thua phạm lê chùn bông bộc rôm chùm mùi nâng ca lơ trông chà đô bệnh mà sân bệnh phá lê chùn bông mùi xe tay mà đòn mỏng bông hay miên ca tình yêu chùm mùi nâng mà sân phá lê rồi dạ bê bay khai tiết á dù dù mến tên mỏng bông nữa
អញ្ចឹងបងទិញចេញទិញចេញពីឃ្លាំង SR ទៅបងបានជាមួយនឹងទំនុកចិត្តខ្ពស់មែនតើនិយាយទៅអ្នកលក់គឺផ្ដល់ជូននៅគេហៅថាទំនុកចិត្តជូនបងត្រឡប់ទៅវិញ្វេដងហ្មងណាចាឲ្យតម្លៃគឺពិសេសមែនតើបងនៅក្នុងរដូវកាលកូវីដនេះគឺបងធ្វើការសម្រួលជាមួយនឹងតម្លៃជូនបងមិនបង17ជាងយើងធ្វើការប្រម៉ូសិនជាមួយនឹងតម្លៃជូនបងណាបងបងទាំងអស់គ្នាចាឥឡូវខ្ញុំឲ្យកាមេរ៉ាចាប់ជាមួយនឹងរថយន្តជូនបងមួយជុំសិនចាចង់ដឹងថាតម្លៃត្រឹមតែ10ជាងមានគុណភាពក៏ដូចជាចាដេតាឡានការរៀបចំគ្រឿងស្អាតជូនបងយ៉ាងម៉េចដែរចាចង់ដឹងបងទស្សនានៅក្នុងការ live ទាំងអស់គ្នាបងបងចាអញ្ចឹងបងបងដែលគាត់ចូលមើល share ក្នុងចូលមើលការ live ក្នុងថ្ងៃនេះគាត់នឹងបានតម្លៃពិសេសមែនតើ10ជាង10ជាងតែប៉ុណ្ណោះណាបងបងចាតម្លៃគឺធូរថ្លៃមែនតើសម្រាប់ខែ8យើងធ្វើការ promotion ជាមួយនឹងការថែមជូនជាច្រើនមែនតើបងចាចាបងចាអូខេបងហ្នឹងហើយចាបាយបាយចាអូហូជាប្រភេទបាំងកលាស់ទៀតបងបងធំតលាងាយស្រួលជីមែនតើបងបងតែគាត់ឆ្ងល់ថាប្រភេទបាំងកលាស់យើងអង្គុយប្របាអត់អត់ប្របាឯណាបងចាគឺងាយស្រួលអង្គុយដូចគ្នាចាដោយសារកៅអីនេះយើងអាចរុញទៅមុខទៅក្រោយបានអញ្ចឹងបងអាចដាក់ជង្គង់ទៅអត់កល់ទេចាអត់អង្គុយទេណាបងបងចាហើយតម្លៃគឺធូរថ្លៃមែនតើសម្រាប់ទ្រុងគឺទ្រុងវែងបងអាចដាក់អាវ៉ាន់បានច្រើនចាហើយប្រភេទរថយន្តនេះជាប្រភេទប៉ុង1ចាគឺមានជាមួយនឹងវីលីមចកោចាហើយមានជាមួយនឹងដុយឆ្នាំងបាយមានម៉ាកាផ្លេត្រីវិស័យជូនបងម៉ាកាផ្លេហ្មងរថយន្តស្អាតមែនតើតម្លៃត្រឹមតែ18ជាងឯងចាបងមើលគុណភាពគ្រឿងក្នុងមើលគឺខ្ចីមែនតើកាមេរ៉ាបងចាប់នៅមើលសម្រាប់នៅគ្រឿងក្នុងវិញគឺថ្មីចាឥឡូវមើលខមមិនអត់ឃើញទៀតហ្នឹងបងខ្ញុំមើលខមមិនអត់ឃើញហ្នឹងបាទសួស្ដីបាទសម្រាប់រថយន្តនេះឆ្នាំ05មានដល់ប៉ុងភ្លើងហ្នឹងបងប្អូនណាបាទបងភ្លើងទៀតមានដូចឆ្នាំបាយជាមួយនឹងកង់ភ្លើងចាបាទដូចនេះមានមកកន្លែងបាយស្រឡាញ់ជាប្រភេទដែលមានដូចឆ្នាំបាយអាចដាំបាយបានណានេះចាអីដាំបាយបានណាបងពណ៌ខ្មៅទៀតណាចាពណ៌ខ្មៅរលើបរលោងតែម្ដងបងបងចាជូនមែនតើបងតម្លៃត្រឹមតែ10000ជាងទេសម្រាប់រដូវកាលកូវីដនេះបងចាមិនបាច់ចំណាយលុយច្រើននេះចាចំណាយលុយសំរុំប៉ុន្តែបានរបស់ទៅវិញច្រើនខ្លាំងមែនតើដោយសារឃ្លាំង SR Dara មានការផែនជូនជាច្រើនជូនបងបងហើយរថយន្តនេះបងឃើញណាចាចង្គៀងក៏លេងហើយនៅខាងមុខចាកង់ថ្មី4គ្រាប់ចាហើយសម្រាប់ប៉ាន់ក៏យើងដាក់ជូនបងហើយជាស្រេចជាមួយនឹងចាកាងលើត្រង់ណោះចាចង់កាងលោត្រង់គឺយើងធ្វើការប្រម៉ូសិនថែមជូនបងគ្រប់រថយន្តតែម្ដងបងបងគឺស្អាតមែនតើជាមួយនឹងការធ្វើផ្លាកលេខគ្រប់25ខែក្រុងចាមិនថាបងនៅខេត្តទេក៏យើងធ្វើឲ្យនៅភ្នំពេញបានដែរសម្រាប់ផ្លាកលេខបងណាចាតម្លៃត្រឹមតែ18ជាងឯងណោះបងបងទិញបានជាប្រភេទតាកូម៉ាពណ៌ខ្មៅដែលមានដំបូលហើយចារៀបចំជាមួយនឹងជាងគៀងចារៀបចំជាមួយនឹងបណ្ណាយើងមានភ្លើងនៅខាងក្រោមទៀតបងបងណាចាហើយសម្រាប់ចង្គៀងខាងមុខនេះវិញគឺលេងស្ទាយទេណា LED ជាប្រភេទចា LED ឆ្មាចតែម្ដងសម្រាប់បងបងដែលគាត់មានផ្នែករៀងអន់អីមិនបាច់បារម្ភទេចាតែញរថយន្តនេះទៅហើយគឺឆ្វាំងហ្មងទៅដល់ណាក៏ទៅបានដែរបងណាចាដែលសារយើងរៀបចំអាសែតជូនបងទៅហើយចាមានជាមួយនឹងតូតទឹកអីមកកាផ្លែបងបងចាតម្លៃគឺពិសេសជូនសម្រាប់បងបងដែលគាត់ជួលនៅក្នុងខែ8ក៏ដូចជាក្នុងរដូវកាលកូវីដគឺឃ្លាំង SR Dara មានការប្រម៉ូសិនជូនបងជាមួយនឹងការបញ្ចុះតម្លៃក៏ដូចជាមានការថែមជូនគ្រឿងជាច្រើនណោះចាហើយបងបងដែលគាត់អត់ចូលមើលគុណភាពនៅក្នុងការ live អត់សោះច្បាស់បងបងអាចឈៀងចូលមកបានណាបងណាចាឃ្លាំងយើងនៅបើកធម្មតាដែលមានទីតាំងនៅលើផ្លូវញ៉ាំមករទីបងជី2រងមូកម្មកោត្រឹមតាម1គីឡូដីខាងស្ដាំដៃជាប់វត្តអញ្ចឹងមានបងបងណាឆ្លាញ់ជាប្រភេទតាកូម៉ាឆ្នាំ2005ប៉ុង1ពណ៌ខ្មៅនេះដែរឬអត់ចាដែលខាងឃ្លាំងធ្វើការប្រម៉ូសិនជូនបងតម្លៃត្រឹមតែ18ជាងឯងចាអញ្ចឹងបងសូមជួយឲ្យបេះដូងម្នាក់មួយមើលណាចាសម្រាប់បងបងដែលគាត់មានដំណើរកំសាន្តចិត្តឆ្ងាយចាគាត់អាចមើលការ live ហើយបងអាចជួយ share បានដើម្បីចែកព័ត៌មាននេះទៅដល់មិត្តភក្តិបងប្អូនយើងនៅក្នុង Facebook អញ្ចឹងណាចាដែលគាត់អត់បានស្គាល់ជាមួយនឹងឃ្លាំង SR Dara គាត់បានធ្វើការ check live page ចាងាយស្រួលថ្ងៃណាមួយដែលគាត់មានជំរឿកគាត់ចង់ទិញរថយន្តគាត់អាចអញ្ជើញមកដល់ទីតាំងតែម្ដងបងបងចាផ្លេចប្រាប់បងបងមួយទៀតថាឃ្លាំង SR Dara គឺមានការបងរំលោះបងបងណាចាផ្ដោតទៅលើការបងរំលោះគ្រប់25ខែក្រុងបងនៅម្ដុំណាក៏យើងធ្វើការបងរំលោះបានដែរបងបងចាឯកសារគឺងាយស្រួលមែនតើពេលខ្លះបងបានប្រាប់រឿយរឿយហី
តែសម្រាប់បងបងដែលគាត់អត់តន់បានដឹងណាយើងអាចប្រាប់ភាសាទៀតណាចាអាចប្រាប់បងភាសាទៀតក្របរថយន្តទាំងអស់បងធ្វើការបងធ្វើការបងរំលោះបានទាំងអស់ណាចាហើយក៏យើងមានការប្រម៉ូសិនថែមជូនជាមួយនឹងអីបានជាច្រើនចាតម្លៃក៏យើងបញ្ចុះជូនទៀតសំខាន់អ្នកលក់អត់បានសេទេបងបងសូមជួយសេខ្ញុំផងណាចាឥឡូវខ្ញុំចូលទៅដល់រថយន្តទី2វឺតវឺតជូនបងហ្មងណោះចាអញ្ចឹងបងបងដែលគាត់បានចូលមើលចាមិនប្រកាសថាបងសម្រាប់ចាញ់ទិញខែនេះឬក៏ខែក្រោយហើយសម្រាប់ឃ្លាំង SO Dara គឺមានការប្រម៉ូសិនពីមួយខែទៅមួយខែឆ្លាស់គ្នារហូតចាប្រម៉ូសិនអត់ឲ្យបងបងទាំងអស់គ្នាខកចិត្តខកបំណងឯងអញ្ចឹងបងបងដែលគាត់ចង់បានរថយន្តក៏ធ្វើចេញ live គាត់ធ្វើការចេញ live page ម្នាក់មួយបងណាចាឥឡូវខ្ញុំណែនាំតរថយន្តទី2បងបងចាទីប្រភេទ Tacoma ឆ្នាំ2008នេះវិញម្ដងពណ៌សរថយន្តនេះក៏មកដល់ថ្មីដែរដោយសារខែ8នេះគឺយើងនាំចូលរថយន្តជាច្រើនសម្រាប់ធ្វើការប្រម៉ូសិនជូនបងបងណាចាហើយឥឡូវនឹងក៏ភាកដល់ចិត្តជុំទៀតចារដូវកាលបន់ភ្ជុំក៏ចិត្តមកដល់បងបងដែលគាត់មានប្រម៉ូសិនចង់ទិញរថយន្តក៏មានច្រើនចង់ផ្លាស់ប្ដូរក៏មានច្រើនដែរដែលឡាយគាត់អត់ទាន់ហ៊ានឡើងមកដោយសារខូវីដអញ្ចឹងណាបងបងតែបងបងអាចមើលឡាយលេងបានឲ្យតែបងស្គាល់ជាមួយនឹង Page SR Dara បងគ្រាន់តែចុច Like Page មួយទៅថ្ងៃណាដែលបងសម្រេចចិត្តថាអញ្ជើញឡើងមកកុំភ្លេចឈៀងចូលមកមើលផងបងណាចាតោះឥឡូវខ្ញុំបង្ហាញរថយន្តមួយទៀតចាជាប្រភេទ Tacoma ឆ្នាំ2008បងបងដែលយើងលេងជាមួយនឹងគ្រឿងហើយមានកាងចាកាងខាងមុខបងឃើញណាកាងខាងមុខគឺស្អាតមែនតើរំលេចដោយពិលចាសម្រាប់បងបងដែលគាត់ចុះចិត្តទៅព្រៃចាគាត់អាចយករថយន្តនេះទៅបានដោយសារពន្លឺគឺឆ្វាចតែម្ដងបងបងចាលេងជាមួយនឹងចង្កៀងដំបូលហើយកង់ថ្មីចា4គ្រាប់កលាកាប់សម្រាប់បងបងដែលគាត់ចូលចិត្តទៅភ្នំឡើងភ្នំចុះពួកចោលម៉ាប់គាត់អាចយកកលាកាប់បានដោយសារវាប្រើកម្លាំងខ្លាំងបងណាចាអត់ងាយជាប់ផងឯងអត់ងាយជាប់ជាមួយនឹងដីចាវាមានកម្លាំងខ្លាំងបងណាជិះទៅមិនខុសចិត្តទេខ្ញុំអ្នកប្រើផ្ទាល់ពិតជាល្អមែនអរគុណច្រើនបងប៉ាស្រីលៀបចាដែលគាត់ឲ្យ feedback មកអរគុណមែនតើបងណោះចាអតិថិជនដែលគាត់បានជាវហើយគាត់ជួយឲ្យ Facebook ក្នុងការ Live គឺបងអូនអរគុណមែនតើហើយនេះក៏ជាព័ត៌មានមួយដែលល្អសម្រាប់ឲ្យបងបងគាត់ចូល view ឲ្យគាត់បានឃើញដូចគ្នាចាពីគុណភាពជាមួយនឹងឃ្លាំង SR Dara អតិថិជនដែលគាត់ជាវហើយណាអរគុណបងណាជូនពរបងសុខភាពល្អសំណាងល្អបងប៉ាស្រីលៀបបងចាអញ្ចឹងបងឃើញជាមួយនឹងគុណភាពហើយហើយមកមិញលឿនមែនបងខ្ញុំអត់តាន់បាននិយាយចាអញ្ចឹងមានដំបូលហើយចាមានជាមួយនឹងកាងខាងមកកង់ថ្មី4គ្រាប់យើងរៀបចំជាមួយនឹងផ្លាកលេខជូនបងមួយឈុតទៀតអញ្ចឹងបងមកដែលគាត់ដឹងប្រម៉ូសិនពីឃ្លាំង SR សម្រាប់ខែ8ចាគឺបងថែមជូនជាមួយនឹងផ្លាកលេខកាងលើត្រង់ជូនបងណាចាអញ្ចឹងបងអត់អស់លុយច្រើនទេបងបងចាដោយសារយើងមានប្រម៉ូសិនហើយប្រម៉ូសិនពីមួយខែទៅមួយខែយើងផ្លាស់ប្ដូររហូតបងណាចាអឺបងសុកលូនហាយចាហាយបងទាំងអស់គ្នាសួស្ដីបងជំរាបសួរបងរិទ្ធតម្លៃប៉ុន្មានដែរបងចាតម្លៃ08ទៅឲ្យបងវិញបាទបងសួស្ដីបងសម្រាប់រយុទ្ធមកគ្រឿងនេះគឺឆ្នាំ2008ជាប្រភេទ full ពេញបងណាយើងមានវលីមជាកូនកាពីតាជាមួយនឹងពងភ្លើងចាដូចឆ្នាំបាយពូងវិញច្រើនណាបងណារហូតដល់ទៅ8បាទអញ្ចឹងបងជាវរយុទ្ធមកគ្រឿងនេះគឺបាន full ពេញតែម្ដងចាអញ្ចឹងតម្លៃវាបងណាគឺ25,500បងណាបាទតម្លៃពិសេសតែម្ដងតម្លៃពិសេសមែនតែន25,500បូករួមជាមួយនឹងការធ្វើផ្លាក់លេខមួយឈុតនឹងការលើត្រង់ផងដែរប្រេងមិនសិនប្រេងប្រាប់លេខកម្រាជើងមួយសែតមានន័យថាបងបងគឺបោះលុយតែប៉ុណ្្នឹងហើយយករថយន្តទៅផ្ទះតែម្ដងបងណាចាគឺអត់មានអស់អីទៀតទេបងចាបងរត់តម្លៃហ្មងជំរាបហើយបងណោះធនត្រា07យើងមានតម្លៃចាប់ពី20ជាង28កន្លះឡើងទៅចា28កន្លះ29ចាមានដល់31,000តាមរថយន្តតាមការយើងលេងគ្រឿងអញ្ចឹងបងណាចាតាមពណ៌តាមឆ្នាំដែរបងចាជួយแชร์ឲ្យអរគុណច្រើនបងរត់អរគុណមែនតើបងសម្រាប់ការแชร์អញ្ចឹងមកមកដែលគាត់ចង់បានជាប្រភេទតាកូម៉ាឬធុនតារាគាត់កំភ្លេចឈៀងចូលមកឃ្លាំង SR Dara ទាំងអស់គ្នាបងណាម្ដុំ Eon 2 Macro ខ្ញុំនិយាយអញ្ចឹងតែម្ដងឲ្យបងបងដែលគាត់នៅតាមបណ្ដាខេត្តគាត់ងាយស្រួលក្នុងការស្វែងរកជាមួយនឹងឃ្លាំងបងចាហើយតម្លៃត្រឹមតែ 25,500 ទេបូករួមជាមួយនឹងគ្រឿងមួយសែតនឹងហើយថែមជូនជាមួយនឹងផ្លាកលេខពីលើកាងលើត្រង់ទៀតបងច្រើនមែនតែម្ដងណាចាឥឡូវខ្ញុំណែនាំបងមួយទៀតចាជាប្រភេទរថយន្តទី4ចាដែលយើងធ្វើការប្រម៉ូសិនដូចគ្នាបងបងចាជាប្រភេទធុនត្រាឆ្នាំ2000បងខ្ញុំសុំបញ្ជាក់2007ឆ្នាំ2007បងណាដែលយើងអាប់ដេតឡើងមកដល់ឆ្នាំ2021ចា
ស្អាតទេបងបងសម្រាប់ Tundra បងបងពេលដែលយើងអាប់ដេតឡើងមុខហើយគឺប្លែកមែនតើកាចនិយាយទៅបងបងដែលគាត់ឆ្លាញ់ជាមួយនឹងរថយន្តដែលមានឆ្នាំខ្ពស់គាត់ចង់ចំណាយច្រើនអត់ចង់ចំណាយលុយច្រើនទៅទិញណាចាគាត់អាចមានរថយន្តត្រឹមឆ្នាំ07 08គាត់អាប់ដេតឡើងមុខ021បានសម្រាប់នៅឃ្លាំងគឺយើងមានការទទួលរៀបចំជាមួយនឹងការឡើងមុខទោះបីជាបងអត់បានទិញខាងបងក៏ដោយតែបងអាចយកមកឡើងមុខនៅខាងឃ្លាំងបានដោយសារបងធានាជាមួយនឹងទឹកដៃជាងសម្រាប់ការធ្វើការឡើងមុខជូនបងចាធានាជូនមកស្អាតអត់មានប៉ះពាល់ជាមួយនឹងម៉ាស៊ីនប្រអប់លេខបងទេគឺយើងធ្វើតែនៅក្រៅទេបងណាចាគឺធានាថាបងជីទៅគឺហាប់ណែនល្អអត់មានឃ្លីងឃ្លងទេព្រោះបងបងខ្លះគាត់ដំឡើងហើយជីកើតក៏មានដែរណោះចាវាជាធម្មតាហើយបងបងរបស់តើតែយើងធ្វើច្រើនមិនយើងដឹងហ៎បងណាចាសមមើលធនត្រា2021ចាដល់ហើយដល់ហើយតាបងដល់ហើយចានេះបាញ់ប្រាប់គាត់ពណ៌អីគេអឺនេះគេហៅពណ៌ឆ្លូញចាពណ៌ឆ្លូញណោះអញ្ចឹងបងបងសូមមកមើលជាមួយនឹងមុខរថយន្តទី4របស់ឃ្លាំង SR ដែលយើងធ្វើការដំឡើងមុខហើយឆ្នាំ2021អញ្ចឹងបងបងចាគាត់អាចចូលរួមធ្វើការសែដើម្បីសម្រាប់បងបងដែលគាត់ចង់បានរថយន្តដែលធ្វើការឡើងមុខណាចាគាត់អាចអញ្ជើញមកដល់ទីតាំងមើលបានបងហើយធានាជាមួយនឹងគុណភាពក៏ដូចជាតម្លៃជូនបងតែម្ដងណាមិនមែនថាអូចង់ឲ្យបងសែដល់ប្រាប់ទៅឲ្យឃ្លាំងលក់អត់កើតឬក៏ឃ្លាំងមិនល្អធ្វើឲ្យខូច credit ខូចជាមួយនឹងព័ត៌មានរបស់បងទៅសែជូនមិត្តភ័ក្តិបងបន្តបន្តទៀតព្រោះឯងខ្ញុំក៏អញ្ចឹងដែរមុននឹងសែទៅឲ្យមិត្តភ័ក្តិបងប្អូនអីតតថាយើងដឹងកន្លែងនឹងច្បាស់ពីគុណភាពដែរណាចាមានយាហោត្រឹមត្រូវមានឃ្លាំងចាមើលទៅព័ត៌មានលម្អិតទៅយើងអាចសែទៅឲ្យពួកម៉ាក់យើងបានណោះចាកុំឲ្យខុសចាសម្រាប់រថយន្តមួយនេះវិញបងបងចាគឺយើងលេងជាមួយនឹងឡាំងយើងឡាំងមុខ020មាន sensor ចាជាមួយនឹងសំបកកង់ចាអូសំបកកង់នេះបបាញ់បន្តិចល្អឡាយទាំងដីតែម្ដងអធិស្ស្រ័យបងណាខ្វះខាតចន្លោះបន្តិចណោះបងបងចាជាប្រភេទកង់ថ្មីកាឡាតកៅទឹកបងបងចាងាកមកមើលខាងក្នុងវិញបងបងចាក្នុងនេះបើកមកគឺឡើងស្វាងផ្នែកហ្មងណាពួកឲ្យចម្រុះពណ៌បងបងចាក្រហមលាយខ្មៅបងបងណាចាពណ៌ក្រហមលាយខ្មៅជាមួយនឹងកញ្ចៅឈើក៏ពណ៌ក្រហមដែរចាតាមតាប់ឡូតាមចកេះលេចាហើយយើងរៀបចំជាមួយនឹងប្រព័ន្ធបាស JBL ចាជាមួយនឹងម៉ាញ៉េ touch screen ចាឲ្យបងបងហើយជាស្រេចតែម្ដងអញ្ចឹងបងបងដែលគាត់ឆ្លាញ់ជាប្រភេទរថយន្តដែលមានការបើមានមៀតធំណាធំតលាយងាយស្រួលជិះដាក់សមាជិកបានច្រើនគឺខ្ញុំសូមណែនាំជូនបងជាប្រភេទរថយន្តធំត្រានេះតែម្ដងចាដែលសារគាត់ដាក់សមាជិកបានច្រើនមែនតែនបងបងណាចាអញ្ចឹងរថយន្តនេះគឺយើងរៀបចំជាមួយនឹងកម្រាលជើងខាងខាងក្រោយហើយណាបងស្អៀតពេកយើងស្អៀតចារថយន្តមួយនេះគឺយើងរៀបចំជាមួយនឹងកម្រាលជើងផ្លាកលេចាកាំងលើត្រង់ដូចគ្នាខ្លាចបងបងថាអឹងតើតាកូម៉ាហើយបានយើងធ្វើការថែមអត់ទេបងណាប្រម៉ូសិនសម្រាប់ខែ8គឺយើងធ្វើការថែមទាំងអស់មិនថាតាកូម៉ាឬក៏ធុនត្រាឲ្យបងចាសម្រាប់ការឡើងមុខបងបងណែគាត់ឆ្លាញ់ពណ៌សឬពណ៌ផ្សេងបងអាចធ្វើការខមមិនបានដោយសារពេលខ្លះខ្ញុំរៀបចំជូនបងនៅមកចាងផ្លូវទៀតគឺច្រើនមែនតើរថយន្តគឺមានច្រើនជម្រើសជូនបងសម្រាប់ធុនត្រានិងតាកូម៉ាឲ្យបងជ្រើសរើសណាចាមិនមែនមានមួយមានពីរប្រហែលឲ្យបងគិតច្រើនទេពេលខ្លះរថយន្តដែលបងជើញមកមើលអត់តន់មានអត់តន់ឡើងមុខបងអាចសេរីជាមួយនឹងឃ្លាំងបានគាត់ទៅប្រាប់ឃ្លាំងថាខ្ញុំឆ្លាញ់ជាមួយ data LAN ហ្នឹងប៉ុន្តែឆ្លាញ់ការឡើងមុខ021ចាខាងបងអូននឹងរៀបចំជូនបងបងណាចាឥឡូវខ្ញុំសុំតទៅទៀតព្រោះឯនៅខាងក្រៅមិញអលឹមឯឥឡូវនេះវាចង់លក្ខណៈថាចង់ភ្លៀងហ្មងឥឡូវនេះទៅភ្លៀងទៅយាយតើអ្នកលក់សុបាយក្នុងការឡាយហ្មងបងបងចាសុបាយក្នុងការឡាយទាំងភ្លៀងចាំមកថាអតិជនបើសិនជាមានរថយន្តមួយគ្រឿងនៅរដូវភ្លៀងធ្លាក់ចាល្អមែនតើអូឥឡូវនឹងរដូវភ្លៀងធ្លាក់ហើយនេះអ្នកលក់ឡាយនៅក្នុងរដូវភ្លៀងតើបងឥឡូវខ្ញុំសុំមួយទៀតយើងចូលទៅខាងក្នុងចាដើម្បីមើលរថយន្តនៅខាងក្នុងវិញណាចាឥឡូវខ្ញុំសូមបង្ហាញបងរថយន្តមួយទៀតជាប្រភេទ Tacoma វិញម្ដងឆ្នាំ2009ចាពណ៌នេះគេហៅមកស្កាយប្រហែលឯងមុនហ៎ឆ្នាំ2009បងបងណាឆ្នាំ2009ពណ៌ប្រផេះបងចាឆ្នាំខ្ពស់មែនតើអញ្ចឹងបងបងតែគាត់ចង់បានជាប្រភេទTacoma យើងមានឆ្នាំ2005 2006ចា2008 2009ចា2010 12 13គឺយើងមានមកណាចាយកទៅឆ្នាំច្រើនមែនតើសម្រាប់បងបងចង់បានឆ្នាំខ្ពស់ចារថយន្តមួយគ្រឿងនេះគឺសនំស៊ីនបងបងណាតម្លាក់មកប៉ុណ្ណាគឺឡាយជូនបងប៉ុណ្ណឹងតែម្ដងហើយរថយន្តនេះមានការឡាយជូនពេលតែតម្លាក់ជូនភ្លាមភ្លាមតែម្ដងរថយន្តអត់តន់រៀបចំហ្មងបងណាចា
យើងអត់មានបានធ្វើអីច្រើនទេបងបងរថយន្តនេះមូលណាតានីជូនថារថយន្តមូលតលតែម្ដងចាឥឡូវវារៀងចង់ភ្លៀងខ្ញុំចូលក្នុងបងឡាយមួយគ្រឿងនោះយើងចូលទៅក្នុងវិញអូខេបងបងឥឡូវបន្តទៅទៀតចាបន្តទៅទៀតខ្ញុំសំអានខមមិនបងបងសិនសំមើលធនតារាមួយបាំងកលាស់ពណ៌សចាពណ៌សមួយបាំងកលាស់មានបងណាចាពណ៌សមួយបាំងកលាស់តម្លៃត្រឹមតែ10ជាងទេតែនៅមួយខាងផ្លូវទៀតចាំឲ្យកាមេរ៉ាកវីជូតបងបងបង្ហាញតិចណាហាក់បង្ហាញពីចង្អាយបងដេសាអញ្ចឹងនៅមួយខាងផ្លូវហើយមេឃឥឡូវវាភ្លៀងនៅខាងក្រៅដែរអញ្ចឹងណាបងចាធនតារមកបាំងកាលាបងឆ្នាំ2007បងឆ្នាំ2007ណោះចាបងយើងមានមួយទៀតហ៎ឆ្នាំ2005អីនោះ2005នោះនៅចាមានឆ្នាំ2005និង2007សម្រាប់បាំងកាលាបងណាចាហើយជាប់គ្នាតែម្ដងបងតែនៅមកចាហៀងផ្លូវបងចាតម្លៃត្រឹមតែ10ជាងឯងបងឆ្នាំ2005តម្លៃ10ជាងឯងបងចាបងណិចបងសួររថយន្តមួយណាបងចាសំបញ្ជាក់ធនត្រាឬតាកាម៉ាបងណាធនត្រា08ចាធនត្រា08បងយកឡើងមក021ហ្នឹងមែនបងធនត្រាខ្ញុំមានតម្លៃចាប់ពី25កន្លះឡើងទៅបងចាឆ្នាំ2007បងណាឆ្នាំខ្ពស់មែនតើហើយយើងធ្វើការប្រម៉ូសិនដូចគ្នាបងមានសតសួស្ដីបងចាជំរាបសួរបងដូចគ្នាបងសុខសប្បាយចាពណ៌ប្រផេះតម្លៃពិសេសបងណាបងវិនងាកមកពណ៌ប្រផេះតិចបងប្រាប់តម្លៃដល់បងប្រុសផងចាឥឡូវនៅក្រៅកំពុងតារិចរិចហ្នឹងវាព្រៀងបងសួស្ដីបងមកខ្ញុំសុំបង្ហាញពណ៌ប្រផេះតិចទៀតទៅបងណាចាជាប្រភេទតាកម៉ាឆ្នាំ2009ប៉ុងមួយត្រង់វែងបងណាតែយើងមានប៉ាន់គំរូឲ្យស្រាប់ជាមួយនឹងកាងលើត្រង់តែផ្លាក់លេខយើងហ្វ្រីដូចគេប៉ុន្តែអត់ទាន់បានធ្វើទេបងណាតោះតែបងជៀវយើងចាប់ផ្ដើមយកទៅគណនីគុំដើម្បីឈៀកនិងធ្វើលេខតែម្ដងបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺតម្លៃវា 24,500 តែប៉ុណ្ណោះបងណាចាបាទជាមួយនឹងការថែមយ៉ាងច្រើនចេញពីក្នុងឃ្លាំង SO តែម្ដងវ៉ាវតម្លៃធូរមែនតើបងបូករួមជាមួយនឹងការធ្វើផ្លាក់លេខទៀតណាចាការធ្វើផ្លាក់លេខជូនបងមិនថាបងនៅខេត្តទេគឺយើងធ្វើឲ្យនៅភ្នំពេញបានដូចគ្នាចាមកមកវិញចូលក្នុងវិញបានឯងមេឃធ្លាក់មកហើយចាដូចថ្ងៃនេះថ្ងៃអាទិត្យឃើញមេឃសតុំល្អបងបងចាលោកមានភ្ញៀវបងបងខាមមកនៅខាមនៅអូចាហើយឡានស្អាតស្អាតណាអរគុណច្រើនបងណរងអរគុណបងសម្រាប់ការសរសើរបងណាចាមកបាំងកាលាតម្លៃ10 007យើង07មកតម្លៃ24កាលា07 24កាលាបងមក05ត្រឹមតែ18កាលាហេចា05ប្រភេទមកបាំងកាលាបងណាធនត្រាតោះបងបងឥឡូវខ្ញុំងាកមកមើលមួយទៀតបងណាចាជាប្រភេទធនត្រាម្ដងថ្មីតែម្ដងអេរថយន្តធ្វើភ្ញៀវតាយើងទៅម្ដងហ្នឹងខ្ញុំកំពុងធ្វើការតឡើងមកតោះបងឥឡូវខ្ញុំធ្វើការឡាយជូនបងជាប្រភេទរថយន្តទៅតាមម្ដងថ្មីហើយយើងកំពុងតែរៀបចំការឡើងមក2021តែម្ដងណាចាជាប្រភេទរថយន្តពណ៌ខ្មៅណាចាដែលយើងរៀបចំតឡើងមុខដល់ឆ្នាំ2021ឥឡូវអត់ទាន់ហើយបងបងតែខ្ញុំចង់ឲ្យបងបងទាំងអស់គ្នាមើលសកម្មភាពនៅក្នុងឃ្លាំងរថយន្តដែលយើងធ្វើការឡើងមុខតែម្ដងណោះចាពណ៌ខ្មៅបងបងណាចាឥឡូវយើងឡើងមុខមកមុនបានមុនបងដោយសារពណ៌ខ្មៅគឺអត់ដែរនៅយូរសោះហ្មងបងបងអញ្ជើញមកគឺប៉ែតទៃហ្មងឲ្យតែពណ៌ខ្មៅឡើងមុខអត់ដឹងមិនខ្មិចទេចាគាត់ថាឡើងមុខពណ៌ខ្មៅស្អាតណាស់ចាឲ្យការឆើយលើកសម្រស់មែនតើចាអូខេឥឡូវយើងទៅបន្តទៀតណាដោយសាររថយន្តអត់ទាន់ហើយបងមើលក៏អត់ទាន់ស្អាតដែរចាមួយនេះវិញក៏យើងទៅតាមម្ដងថ្មីដែរបងបងពណ៌ស្លាយជាប្រភេទតាកូម៉ាចាពណ៌ស្លាយអត់អត់ទេអានេះដូចគ្នាអធិស្ឋានបងអធិស្ឋានពណ៌តាកូម៉ាឆ្នាំ2009ចាបាទជាហៅថាពណ៌អធិស្ឋានបងចាពណ៌ឆ្លូញហ្នឹងហើយបងឯងជួយនិយាយខ្ញុំនឹងបាទរថយន្តនេះយើងមាន2គ្រឿងបាទអតិជនសម្រាប់09យើងមានជាប្រភេទទ្រង់វែងនិងទ្រង់ខ្លីបាទប្រភេទទ្រង់ខ្លីនេះជាប្រភេទកាពីតាស់បាទកាពីតាស់ពណ៌ដូចគ្នាឆ្នាំដូចគ្នាខុសតែទ្រង់ឯងបាទមួយទ្រង់វែងមួយទ្រង់ខ្លីអញ្ចឹងនិយាយទៅជាជំរើសតែម្ដងតែជនដែលឆ្លាញ់បែបទ្រង់វែងតែជនអាចចូលមើលទ្រង់វែងបានហើយបើតែជនដែលឆ្លាញ់បែបទ្រង់ខ្លីបាទយើងកំពុងតែធ្វើការរៀបចំបាទហាក់និសានមួយណោះចាអញ្ចឹងបងបងដែលគាត់ឆ្លាញ់ពេញចិត្តជាមួយរថយន្តដែលម្ដងថ្មីម្ដងថ្មីធ្វើការរៀបចំនៅខ្លះអីខ្លះបងបងគាត់ចង់មើលណាចាគាត់អាចអញ្ជើញមកបានចា
tụi bây chụp bông mình tính còn lại lụa sờ bài chất đai hơi bông nằng dễ tới bông bông này quạt trăng chơi mà bữa hay quạt xạ lán bạch bà rõ mấy bông nát xạ buôn đọc xong rạch dễ tới ca xong rạch chất cứ lơ bông xong hắn bông hot ở tí xì bẹp lại lụa mà xả lá nhòi bông bông nát xả chú nơi bông xả được dốt mơ chương cao mà sân nát bông nát chà mà phay chiêng nâng xong tay tơ lơ pi mơn ô chà pi mơn chiêng bông chà pi mơn lăng xong tay tơ lơ pi mơn rồi có pi lư có một phay mơn pi mơn chiêng bông na bông nách pi mơn chiêng bông cha lớp ta có má thôn trá Ford Frontier cha bông ở lỡ nhầm lai chun bông na chia phần Nissan Frontier cha bỏ khăm ai bên mà đòn cho nên nhầm miền chở nên bông định bông đắng này nhọn sài cán này miền mùi mùi má cứ lọt chọc tại mà đòn cứ lọt chọc chun bông tại mà đòn nè bông chia phần Nissan Frontier chăm pi pòn pram bông nè cha chia phần ở ý bao tập bộ bàn đó, trà, trong một bông để trong ban đi săn phần thiên đầm lại cứ thu thay mệt tan bông nát là không cà lai chun bông cứ đầm lại thu thay, bông rống chăm sân xong lôi crop chăm tập mở ta cơ má pi son pi một cường trà, ta cơ má nó stock dương lấy miên tập son pram bông son pi dương ắt miên đó, trà dương ắt miên này bông nét, trà, một băng cả lá thôn trà, onsen option ở vậy đây bông pi rư bông muội bông บ่งรถบ่งรถลงสู่สดัยบ้องสําหรับทนตราบ้องกะลาสยิงชีพประเภทปงปีบ้องนะบ่าแต่เรียงเรือแต่ไอ้คือโดยគ្នាแต่ม่องโดยทนตราธรรมดาแต่ชีพประเภทปงปีบ้องบ้องอาจยกตะปราประตามจําการจํานวนนึงการทานหรือจบคัดត្រូវแต่ม่องบ่นะอะไรยังตาบ่ตอเตียดบ้องรถยนต์มื้อนี้เนาะจ้าทนตรานูก็บ้านได้นะข่อยเนาะ ta bong bong nhầm lai chun bong thun trà bò sly mui chăm pi quan pram boy bò cả hòm cha đại dương đã đầm lại trong ta mà phay chiêng hay bong bong cha bị say mệt ta là lỡ nhầm chun bong mưa bò sly mui nè cha chăm pi quan pram boy bong cha rồi dân cư nơi sản phẩm xịn bong bong để có thở ca rồi dân lau một con nét có thở ca sản phẩm xịn còn anh mơ rồi dân định bàn cha đại dương đẹp trong chun mới nâng chừng kiêng mấy chăng camera xong chập chun cốt cha bong bong này quạt pin chết cho mỗi nòng quạt slide rồi quạt chiêm trúc cứ dâng miên này không stop tạm mà đong cha crop quạt tạm mà đong đây chúng tôi ca lái chun bong chẳng nhé cha bò không ai bò so bò slide bò slow bò cỏ hòm cha cứ miên crop chấm và đôi chiếc crop quạt chun bong chơi rơ cha chẳng bong complete cho mỗi nòng promotion bong nát sản phẩm hai phẩm bảy cứ khang khang cho ca promotion cho mỗi nòng ca phơi phẳng lại chun bong cha promotion cho mỗi nòng ca time cho mỗi nòng ca lơ trống mình tha bong bong chiều được dân chiều được peta cả má được thun trải ban cho mỗi nâng trà cà thai chun bị say này đôi khi này bóng nét trà chân rồi dân này nhóm thua ca bằng hai chun bóng nét năm pi pon phẩm bấy chiều rồi phép cà bị ta li mình thịt bóng nét trà bóng sờ lạnh thôn trà ai xua thôn trà bàn cho anh ấy dân tôm phớ không nước hoa gì đó hai tay trà bằng hai được dân môi tiên còn lại anh khẳng không hiện chị yết tịch bóng nét trà đầy da dân thử phơ lan đa nó khẳng không ngõ trà โอเคแล้วยังประตอจูนบ้องเชียร์ประเภทตาโกมาชั้นปีปอนประมวยนี่เป็นมาดองได้ยังเลงให้มาแซ่ดยนนี่คือยังในขังกราวจ้ะติดรุ่นตะขังบุกเป็นจะซายังเถิดกาเหยียบจำเชิงขมติดเตี้ยบ้องนะจ้ะได้ยังเรียบจำให้มาแซ่ดมีนจมูกนางกลางจ้ะมีนจมูกนางจงเกียงโก้จ้ะมีนบีเก๋ให้เฉียดสไลด์กองทำไมบุญกรอบแต่มาดองบ้องนะชั้นปีปอนประมวยจ้ะขังขนมคือปุกกระห้องจ้ะสบายปุกกระห้องสบายเลยมาหรือจ้าเฮายังเรียบจำจมูกนังกลางเลือดตรงเฮาจีสไลด์ตามดองรวมเลยจมูกนังแฟมจูนบองปะไทม์เตี้ยจ้ากลางหางเต้ากับเมียนได้บองไหมจ้ารถยนต์ในยมจมีแผลบองจังโมเดลขนมทะเลงไอซ์อ๋อคือเมียนไหนเซ็งเซ็งคเนียสิแบบบองเชยมาเมื่อจ้าตัวสนาสลายแบบหน้าจ้าจังเรียบจำรถยนต์แบบหน้าไทม์ทอยบองไอปรับทะเลงบ้านไอ้ปอนจะมีแผลบองจังแต่ซาดยนต์เยอะคือเยอะมีการเรียบจำเซ็งๆแค่นี้เป๊ะคลาสจัดบองอัดสลายจังเต้เกสลายจังฮะบองเม็กหายสมัยนี้คือยมเรียบดมเรือตามมาเตะติดจนในกอดเพื่อชนสลายแบบนานจังยังเรียบจำแบบนั่งบองเม็กจ้าเป๊ะคลาบองบองกูกอดม้าจังบ้านตะกองกะลาคาเป้เฉลี่ยตากระหม่าทนแตรกะลาโลดกะลาหมดต้องอัดสลายไงจังยังดั่งตังชุนกอดจังงั้นนะเป๊ะบอสันจีบองเชยม้าสลายกะลาหมดยังโดกะลาหมดชุนบองเวงบองบองจ้าให้บ้องสามเวทจ้าให้บ้องบ้องสุพีรัตอกลเหม็นเต้นบ้องเสมียบกาแซ่มาค้างจังเสมียบกาแซ่บ้องเน็จจ้าอกลเฉินเหม็นเต้นบ้องจ้าในแค่อกลชราบ้องเส้นเสมียบอ้อยขมันบ้องเน็จจ้า
បងសុភារិតបងសួរតតាកូម៉ាដែលបងធ្វើការ live ហ្នឹងមែនបងចាដែលបងចង់សួរតម្លៃស្លែបងណោះចាស្លែបងលក់ជូនគាត់មែន24កន្លះចានិយាយអីអត់អីទេមានកាសហ្នឹងបាទបងសួស្តីបងសុភារិតបងណាពេលតែខ្លួនឯងពាក់ម៉ាយដែរតែពេលអញ្ចឹងអត់តន់អត់ដឹងតែខ្លួនបងណាសម្រាប់ពណ៌ស្លែបងណាជាប្រភេទហ៊ុនដារាឆ្នាំ2008ប៉ុង1បងណាចាអឺតម្លៃវា 24,500 បងណាគឺតម្លៃដូចក្នុងការឡាយទៀតមែនតើបងណាបាទជាប្រភេទសម្បត្តិពុនបាទ 20,000 ហ្នឹងបង 24,500 បាទ 24,500 ទេបងអាចទិញជាប្រភេទធុនត្រាបានហើយណាបងបងដោយសារនេះជារដូវកាលកូវីដអញ្ចឹងអ្នកលក់ធ្វើការបន្ទូបន្ថយជាមួយនឹងតម្លៃអត់យកចំណេញច្រើនទេណាបងបងចាចែកគ្នាជិះបងបងអូខេបងខ្ញុំអានបន្តទៀតខ្ញុំចិត្តបានខ្មៅខ្ញុំហើយអូអញ្ចឹងឲ្យបងសាមេតចាខ្ញុំជិះខ្ញុំចិត្តបានខ្មៅខ្ញុំហើយគាត់ទិញហើយនៅគាត់មើលរហូតអូបងមើលរហូតឯបងសាមេតអូខេអញ្ចឹងបងបងចាចង់បានជាប្រភេទស្លាយក៏បានចង់បានជាប្រភេទរថយន្តពណ៌ក្រហមឈាមជ្រូកនេះក៏បានដែរណោះចាឥឡូវយើងតទៅទៀតបងចង់បានឈាមជ្រូកឆ្នាំ2007ចាប៉ុន្តែយើងនៅសម្អាតបន្ថែមតើជឿនឹងអាភីវត្តបានតាក់ហើយអូខេហ្នឹងហើយយើងមានទៀតតោះអូខេបងឥឡូវយើងតទៅទៀតណានៅទៅខាងមុខវិញម្ដងណាខាងមុខយើងនៅសោះច្រើនបងដើរទៅមុនខ្ញុំកុំឲ្យពិបាកជិះបងបងតិចអត់ប្រាក់ម៉ាមកលេងសិនណាបងចាសំឡាយមួយអូខេឥឡូវខ្ញុំមកខាងមុខតែម្ដងដោយសារមេឃឥឡូវក៏ធៀងធូរស្បើយបន្តិចហើយចាអញ្ចឹងកាមេរ៉ាសូមជួយចាប់ណាបងបងចាទទួលបានរូបភាពច្បាស់ក៏ដូចជាសម្លេងច្បាស់ដែរបងដងដោយសារអញ្ចឹងខ្ញុំមកមកខាងនេះណាអ៊ីនធឺណិតគាត់រៀងព្រិលចាដោយសារឆ្ងាយពីឃ្លាំងយើងបន្តិចណាចាតាកម៉ា06កាំងមុខនឹងតម្លៃប៉ុន្មានចា06កាំងមុខមិញហ៎ខាងក្នុងហ៎បាទបងទឹកប្រាក់បងណាបងចង់ទឹកប្រាក់ហ្នឹងបងជាប្រភេទ06ប៉ុង2បងណាតម្លៃវាតែ22,500ដុល្លារតែប៉ុណ្ណោះចាំជាប់នេះ22,500ទេបងណាចាទិញហើយទទួលទិញវិញទេចាបងទទួលតាបងទទួលឲ្យតាឡានបងប្អូនបងណាចាឲ្យតាឡានបងប្អូនទទួលបងតាកូម៉ា06ជំរាបហើយហើយណោះចាឥឡូវបងបងមើលជាមួយនឹងរថយន្តនេះបន្តិចមើលមើលនៅក្នុងកាមេរ៉ាចង់ទិញហៀងគ្នាចាស្អាតទេបងបងឆ្នាំ2013បងណាចាឆ្នាំ2013បងស្អាតមែនតើយើងលេងហៀងហោះបន្តិចណាចាដាក់មកឲ្យកាយតែម្ដងបងអញ្ចឹងសម្រាប់តាកូម៉ាដែលយើងជំរាបប្រាប់បងអញ្ចឹងគឺយើងមានចាប់ពីឆ្នាំ05រហូតដល់ឆ្នាំ2013ណោះចាពណ៌សមកជួរនេះដាក់ពណ៌សទាំងអស់តែម្ដងដោយសារឥឡូវនេះបងក៏រកពណ៌សច្រើនដែរចាឥឡូវខ្ញុំឲ្យកាមេរ៉ាចាប់ហ្នឹងណាបងណាចាចាប់ជូនបងមើលចិត្តតែម្ដងចាជាប្រភេទតាកូម៉ាឆ្នាំ2013បងបងណាជាប្រភេទកាប់ជាប្រភេទប៉ុង2ប៉ុង1បងឯងអធិស្ឋានបងជាប្រភេទប៉ុង1ឆ្នាំ2013ស៊ីនអញ្ចឹងបងបងណែគាត់ចង់លេងដំឡើងចាមានន័យថាដំឡើងមុខឆ្នាំ2013ក៏ឃ្លាំងយើងធ្វើជូនបងបានដែរបងណាចាហើយខាងមុខគឺស្អាតមែនតើដូររៀងដាច់បងចាឆ្នាំ2013ណាគឺស្អាតហ្មងបងបងចាលេងកង់ថ្មី4គ្រាប់រង្វង់ធំជូនបងកាចមែនតើអញ្ចឹងបងបងណែគាត់មានរថយន្តចាស់គាត់ចង់បដូររថយន្តថ្មីគាត់អាចឈៀងចូលមកឃ្លាំង SS តារាបានបងណាដើម្បីឲ្យខាងប្អូនមើលជាមួយរថយន្តបងសិនណាបន្ទាប់មកយើងវាយដូរគ្នាតែម្ដងណាចាបើសិនជាបងសែនតាមរកថតដឹងតែអត់មើលកៅទេបងបងត្រូវការមើលជើងក្រុមម៉ាស៊ីនត្រូវការជីសាចាបើយើងឲ្យតម្លៃបានបងណាអរគុណដែលបានប្រាប់តម្លៃចាបងប៊ុនថាអរគុណបងដូចគ្នាដែលបានចូលខមមិនណាបងអត់លាក់តម្លៃទេបងជំរាបប្រាប់បងណាចាគ្រឿងក្នុងស្អាតមែនតែនបងឆ្នាំ2013បងបងចាស្អាតទាំងក្រៅស្អាតទាំងក្នុងតែម្ដងហើយឆ្នាំ2013អត់សូវមានទេបងណាចាយូយូទិញបានមួយឯងចឹងបងបងណែគាត់ចាប់អារម្មណ៍ជាប្រភេទរថយន្តដែលមានឆ្នាំខ្ពស់ជាប្រភេទតាកូម៉ាបងឈៀងចូលមកហើយណោះចាឈៀងចូលមកហើយបងអាចសាកបានមកសាឡាញ់ហើយគ្រប់រថយន្តបងធ្វើការដាក់បងរំលោះបានដូចគ្នាចាមិនថាបងនៅខេត្តណាក៏បងធ្វើការបងរំលោះបានដែរបងចាជាប្រភេទត្រង់វែងចាជាប្រភេទត្រង់វែងមានដុយឆ្នាំងបាយមានកាងលើត្រង់ជូនបងមកកាផ្លែតែម្ដងណាបងណាចារថយន្តនេះស្អាតមែនតើបងដាក់ធ្វើម៉ូដែលណាបងឃើញណាដាក់ធ្វើម៉ូដែលហ្មងបងឆ្នាំ2013
ៅចិត្តតាកូម៉ា2013ឡានម៉ាអីចាសិតតាកូម៉ាទាំងអស់បងនៅខាងមុខតាកូម៉ានឹងធុនត្រាបងចាឥឡូវខ្ញុំទៅវិញមើលបងនិចគាត់ថានៅខាងស្ដាំដៃខ្ញុំចានៅខាងស្ដាំដៃឥឡូវខ្ញុំទៅខាងមុខវិញបងចាបងនិចនៅខាងស្ដាំដៃបងណោះចាតាកូម៉ាខាងស្ដាំដៃចាខាងឆ្វេងគាត់ស្ដាំដៃយើទៅខ្ញុំនៅប្រឡោះកដានោះគឺតាកូម៉ាទាំងអស់បងតាកូម៉ាទាំងអស់បងនិចណាចានៅខាងស្ដាំខាងឆ្វេងបងគឺតាកូម៉ាទាំងអស់បងណាចាបងអពូននេះជាងដៃថាហ្វេនទៀតកាលណាបានមកជួបបងចាសួស្ដីចាសួស្ដីបងដូចគ្នាបងកាលណាបានមកជួបបងថាហ្វេនអូខេបងឥឡូវយើងបន្តទៅរថយន្តមួយទៀតបងជាប្រភេទតាកូម៉ាឆ្នាំ2006នេះវិញម្ដងណោះចាឆ្នាំ2006ដែលយើងលេងជាមួយនឹងចង្គៀងហើយបងបងចាយើងលេងជាមួយនឹងចង្គៀងកត់ជូនបងតែម្ដងចាបូករួមជាមួយនឹងការធ្វើផ្លាកលេខជាមួយនឹងការលើត្រង់ជូនបងម្សិលសម្រាប់ខែ8បងណាកង់ថ្មី4គ្រាប់ដូចគ្នាយើទៅនៅក្នុងឃ្លាំងបើសិនជាកង់មានការអសឹកណាគឺយើងបដូរជូនឲ្យគិតពីសុវត្ថិភាពជូនបងខ្លាំងមែនតើហ្មងបងណាចាមិនចេះតែដាក់ឲ្យបងជិះហើយមានបញ្ហាឯងបងចាគឺទនីជូននៅក្នុងឃ្លាំងបងណាចាសម្រាប់រថយន្តមួយនេះពណ៌សដូចគ្នាបងឆ្នាំ2006ចាឆ្នាំ2006បងណាចាឥឡូវយើងបង្ហាញគ្រឿងក្នុងជូនបងបន្តិចណោះចាគ្រប់រថយន្តទាំងអស់សម្រាប់ខែ8មានការប្រម៉ូសិនថែមផ្លាកលេខមិនថាបងនៅខេត្តឬនៅភ្នំពេញទេបងណាចាបានផ្លាកលេខទៅមួយឈុតមិនបាច់បងអស់លុយទៅបាត់ឡើងឈៀកឬក៏ធ្វើផ្លាកលេខទេចាគឺបន្តបកិច្ចនៅឃ្លាំងទាំងការឡើងឈៀកជូនបងទាំងការធ្វើផ្លាកលេខដោយសារឥឡូវ Covid បងបងតែគាត់នៅខេត្តហ៊ានតណាហ្នឹងហើយគាត់ថាហ៊ានតណាទាំងអស់ហ្មងគឺសម្រាប់ឲ្យឃ្លាំងជាអ្នករៀបចំអូខេជូនតាមសំណូមពរបងបងទាំងអស់គ្នាចាទាំងឡើងឈៀទាំងការធ្វើផ្លាកលេខជូនបងមកសែតតែម្ដងបងណាចាបងអង្គុយនៅឃ្លាំងស្ងៀមស្ងៀមបានហើយបើទៅអីហ៎បងចាខាងឃ្លាំងរ៉ាប់រងទាំងអស់នៅខាងស្ដាំតាកូម៉ា013ធុនត្រាឆ្នាំណាដែរចាសម្រាប់តាកូម៉ាឆ្នាំ2013បងសម្រាប់ធុនត្រាគឺមាននៅចន្លោះមួយទៀតដល់សារមិញខ្ញុំនៅកដាលបងណាសិតតាកូម៉ាបងនេះចាជាមួយខ្ញុំឡាយធុនត្រាជូនបងណោះចាបងទៅធុនត្រាវិញឲ្យបងនិចមកតិចណោះចាបងនិចចាខ្ញុំឡាយធុនត្រាជូនបងម្ដងបងនេះចាតោះសម្រាប់បងបងនៅតាមខេត្តមានការរលំភ្លៀងអីហ៎ចាឥឡូវឈរកដាវិញម្ដងចាឈរកដានេះសិតសឹងតែជាធុនត្រាទាំងអស់បងនេះចាធុនត្រាទាំងអស់តែម្ដងបងនិចចាធុនត្រាទាំងអស់បងណាខ្ញុំឡាយជូនបងនេះគឺធុនត្រាទាំងអស់តែម្ដងបងនិចណាចាអញ្ចឹងខាងស្ដាំដៃខ្ញុំនេះជាប្រភេទធុនត្រាដែលយើងធ្វើការឡើងមុខហើយដល់ឆ្នាំ2021ចាពណ៌សចាឆ្នាំ2010អញ្ចឹងរថយន្តនេះធំយើងធ្វើការប្រម៉ូសិនជូនបងជាប្រភេទកាពីតាស់លីមីតហើយមានតែមួយនៅក្នុងឃ្លាំងឯណាបងដែលយើងធ្វើការប្រម៉ូសិនឆ្នាំ2010ចាដែលយើងអាប់ដេតឡើងមកដល់021ចាអញ្ចឹងបងអាចមើលគុណភាពបានរថយន្តនេះគឺយើងដាក់ប្រម៉ូសិនសម្រាប់ខែ8អញ្ចឹងបើសិនជាបងបានទទួលដឹងជាមួយនឹងតម្លៃហើយគឺបងស្រីថាអូញាក់សាច់តែម្ដងដឹងពេលណាបានទិញអញ្ចឹងលើបងណោះចាដោយសារតម្លៃយើងគឺវាធូរមែនតើសម្រាប់ខែ8ហើយក៏យើងអត់មានច្រើនគ្រឿងដែរការប្រម៉ូសិនដាក់ជូនបងមួយមួយគឺកប់ស្រីហ្មងទាំងគុណភាពបងនេះគឺបដោតបំផុតហ្មងមិនសិនដាក់ប្រម៉ូសិនធូរថ្លៃហើយរថយន្តលួយជាអត់កោតបងអត់បានទេខូចឈ្មោះឃ្លាំងហ្មងណាចាមិនត្រឹមតែខូចហើយគឺតគ្នាហ្មងបងត្រូវការប្រម៉ូសិនទិញអាវ៉ាន់បានអត់ល្អបានអាវ៉ាន់អន់ណាបងចាដោយសារពេលខ្លះខ្ញុំចេះតែផ្លយទិញតែហ្នឹងចាអញ្ចឹងទៅយើងអត់អាចយករឿងហ្នឹងយកមកដាក់នៅឃ្លាំងបានទេចាទៅឃើញការប្រម៉ូសិនចេះជ្រើមជ្រើមទិញយកមកប្រើអត់កើតអញ្ចឹងណារបស់ហោះបងចាអញ្ចឹងបងមិនបារម្ភទេអ្នកលក់នេះដើរជួយតែអ្នកទិញទិញឡើងអស់សាច់ដូចគ្នាចាមុននឹងធ្វើអ្នកលក់អញ្ចឹងល្មមអាចចាប់របស់ណាល្អអតិជនខ្លួនឯងដែរបងបងចាឥឡូវបងមើលគ្រឿងក្នុងបងចាគ្រឿងក្នុងជាប្រភេទពុកស្បែកម៉ៅលីឆារីបងណាចាឆ្នាំ2010ជាប្រភេទធុនត្រាបងបងដែលគាត់ឆ្លាញ់ជាមួយនឹងធុនត្រាចាដោយសារអីបងធុនត្រាគឺមានមាសធំដាក់សមាជិកបានច្រើនបងបងដែលគាត់ចុះចិត្តទៅតាមបណ្ដាខេត្តអីបងចាជួយអត់មានឈ្មោះខ្នងទេបងណាដោយសារក៏អីខាងក្រោយអីគឺយើងរុញទៅមុខរុញទៅក្រោយបានសម្រាប់បងបងមានមនុស្សចាស់អីចាមានម៉ាក់មានយាយអីអញ្ចឹងគាត់អង្គុយខាងក្រោយយើងអាចប្តេកក៏អីឲ្យគាត់អង្គុយឲ្យគាត់ស្មានបានចាអញ្ចឹងអត់សូវឈ្មោះខ្នងកាត់បន្ថយបានច្រើនណាបងណា
ចាហើយធំតលីដាក់អវ៉ាន់បានច្រើនមានកូនអីហ្នឹងចាកូនច្រើនអវ៉ាន់ច្រើនអីបងជីធនត្រាទៅខេត្តគឺស្រួលតែបងចាកម្រិតស៊ីសាំងក៏ល្មមការបងពុនក៏ធូរថ្លៃណាបងចាបងពុនប្រចាំផ្លូវត្រឹមតែមួយឆ្នាំ20ម៉ឺនរៀលឯងបងបងណាចាគឺធូរថ្លៃមែនតើចឹងបងបងដែលគាត់ចង់បានជាប្រភេទរថយន្តធនត្រាឆ្នាំ2010ដែលយើងអាប់ដេតឡើងមកដល់021លេងស្តុបខាងក្រោយជូនបងទៀតចាបងអាចសួរនៅក្នុងការ live បានបងណាចា08ផ្លាកលេខចាបងបងជួយនិយាយតិចខ្ញុំលើកទូរស័ព្ទមួយចាបាទ hello អតិថិជនជាទីស្រឡាញ់បាទយើងជួបគ្នាទៀតហើយបាទខ្ញុំនឹងបង្ហាញរថយន្ត Tundra បាទបន្ទាប់ពីឆ្នាំ2010បាទយើងមានឆ្នាំ2008ពណ៌សបាទហើយយើងទៅតែធ្វើការតម្លើងរួចរាល់ជាមួយនឹងកង់ថ្មី4គ្រាប់តែម្ដងបាទបាទមួយគ្រឿងនេះគឺជាប្រភេទហ៊ុនតារាឆ្នាំ2008បាទធ្វើការតម្លើងកង់ថ្មីបាទយ៉ាងថ្មីកង់ថ្មីជូនអតិថិជនតែម្ដងបាទរថយន្តនេះពណ៌សគឺស្រស់ស្អាតមែនទែនបាទបងប្អូនដែលស្រឡាញ់និយមពេញចិត្តជាប្រភេទបែបសសបាទសប្ដងថ្ងៃយើងមានច្រើននៅក្នុងស្តុកតែម្ដងសម្រាប់ពណ៌សបងប្អូនណាបាទដូច្នេះបងប្អូនដែលជីកកាត់នេះចង់អញ្ជើញមកមើលលេងបាទចង់សាកជើងក្រោមយើងនៅតែស្វាគមន៍រីករាយទទួលអតិថិជនដោយរាក់ទាក់ផងដែរបាទអ្នកកាន់កាមេរ៉ាហ្នឹងឯងរាក់ទាក់ខ្លាំងរាក់ទាក់ហ្មងចាអូខេបងឥឡូវខ្ញុំចូលមកវិញបងអានខមមិនក៏ដល់ណាហើយមិញមិនអានខមមិនក៏ខមមិនក៏ទេចាតោះឥឡូវខ្ញុំអានខមមិនបងណាចាស្អាតតម្លៃ08សតម្លៃប៉ុន្មានចាបាទបងសម្រាប់ Tundra S 08តម្លៃត្រឹមតែ26កន្លះតែប៉ុណ្ណោះមកណាបាទជាប្រភេទប៉ុងមួយបងណា08ផ្លាកលេខអត់ទាន់មានទេបងណា Tundra បងចាអឺសម្រាប់បងណេះក៏សួរ010ចាតម្លៃត្រឹមតែ34,500ទេបងណាចា Tundra 010យើងធ្វើការបញ្ចុះតម្លៃចាធ្វើការបញ្ចុះតម្លៃហើយបងណា34កន្លះអឺសម្រាប់កម្មវិធីថ្មីនេះយើងបញ្ចុះម្ដង1000ដុល្លារតែម្ដងបាទសមហានទៀតទេបាទសល់33កន្លះតែប៉ុណ្ណោះវ៉ាវអូនិយាយទៅអត់មានប្រាប់ញយមកបន្តិចសោះនេះតែសម្រាប់ថ្លៃធូរមែនតើអឺធូរខ្លាំងហ្មងបងហ៎អញ្ចឹងបានថាអតិជនដែលកំពុងតែតាមដាននេះគាត់ចំណេញគាត់ដឹងតម្លៃភ្លាមៗតែម្ដងចាបាទហើយពេលខ្លះតែគាត់អត់ចង់បានមើល live គាត់អត់ដឹងដែរចាអត់ដឹងទេមានតែបងបងមើល live ទេចាខ្ញុំតបស្នំជាមួយនឹងការបងចូលមើល live យើងធ្វើការប្រម៉ូសិនភ្លាមភ្លាមក្នុងការ live ហ្មងបងណាចាបងជាងដែរចាំដាច់តនីវាសិនចាំទៅបងរលូមួយចាបងបងចាំដាច់កបាឬក៏បងចង់បងទៀតកបាដែរដោយសារទោះបីជាបងជាប់តនីវាក៏យើងធ្វើការបងរលូបានដែរពី3តនីវាក៏អត់បញ្ហាសំខាន់ឲ្យតែ credit បងល្អបងទៀងទាត់បងណាចាចាធនត្រា08មិញបងប្រាប់ហើយណាចាបងធារិតបងសួរតម្លៃមួយណាចេះបងបងណេកបាត់អរគុណតំណែងឆ្លៀតតមើចាបងមកមើសិនណាខ្ញុំអត់បខំបងថាអូតើតបងមកឲ្យបងទិញទេខ្ញុំដឹងថារថយន្តមួយមួយមានតម្លៃរាប់ម៉ឺនដុល្លារបងត្រូវការគិតមើពិភាក្សាមើដូចគ្នាចាអញ្ចឹងបងគ្រាន់តែម្ដងស្គាល់ជាមួយនឹងឃ្លាំងសិនមកមើគុណភាពសិនក៏បានដែរបងណាចាមិនមែនឃើញបងចេះចាប់ឲ្យទិញអត់លក់តែតែចង់លក់បានទេតែសំខាន់គឺបងសម្រាប់ចិត្តឲ្យច្បាស់ចេះជាងទិញមួយថ្ងៃពីរថ្ងៃហើយអត់ត្រូវចឹងយកមកដូរតែសារយើងជួបច្រើននេះគ្នាពេលខ្លះគាត់សម្រាប់ចិត្តលឿនទៅដល់ប្រពន្ធគាត់អត់ឆ្លាញ់ពណ៌នឹងអីនឹងមកដោះដោះដូរខាតចាដល់សារអីរយន្តពេលដែលបងយកទៅធ្វើផ្លាក់លេខឲ្យគឺតម្លៃគឺខាតហើយបងណាចាអត់អាចលក់ដូចឡានថ្មីបានទេអញ្ចឹងបងអាចទៅពិភាក្សាច្បាស់សិនក៏បានដែរសម្រាប់អ្នកលក់នេះគឺអត់មកបខំចាប់កញ្ញិចអ្នកទិញហ្មងឯងអត់ទេចាតោះឥឡូវយើងឡាយតទៀតបងណាចាខ្ញុំសុំតទៅធនត្រាមួយទៀតបងចាឆ្នាំ2007ដែលយើងធ្វើការប្រម៉ូសិនដូចគ្នាលេងបែបអបរូតតែម្ដងចាលេងសាហាវបងណាថែមជូនដងរែកខាងក្រោមមួយជាស្រាច់តែម្ដងរថយន្តនេះទិញទៅចំណេញលើទៀតនេះបងដែលសាប្រម៉ូសិនត្រូវថែមដងរែកឯណាចាតែឥឡូវដាក់ដងរែកជូនបងមួយទៀតសម្រាប់រថយន្តធនត្រាឆ្នាំ2007ជារ៉ូវេតកាពីតាស់លីមីនធីតសម្រាប់បងបងចូលចិត្តរុកប្រៃសងប្រេងចូលចិត្តបោះតង់គេងចាក៏អាចយករថយន្តនេះបានដោយសារអីហ៎បងចាគឺយើងមានពន្លឺពិលនៅខាងខាងលើចាហើយភ្លើងគឺភ្លឺឆ្វាចមែនតើសម្រាប់បងបងដែលគាត់អន់ផ្នែកអីណាក៏ចូលប្រៃលងិតលងិតអីចាបើកតែភ្លើងនៅមកឈ្នះហ្មងបងចាអត់លុយតែងសុំមើលសិនបានតាបងចាបងវិបលអត់បញ្ហាទេ
បងសន្សំសិនក៏បានសំខាន់បងស្គាល់ជាមួយឃ្លាំងសិនក៏បានដូចខ្ញុំជំរាបប្រាប់បងចឹងពេលខ្លះរបស់ដែលយើងតាមដាននៅ page មិនប្រកាសថាថ្ងៃនេះយើងទិញឬក៏ខែក្រោយយើងទិញទេពេលខ្លះនឹកឃើញទិញយើងទៅអូបានចែក live page ជាមួយនឹងឃ្លាំងនេះខាងនេះយើងគ្រាន់តែចូលទៅចាសួរព័ត៌មានបន្ថែមយើងទិញភ្លាមភ្លាមព្រោះអីអត់មានពេលក្នុងការដើររកទៀតទេសម័យឥឡូវបងបងចាពេលវេលាគឺបងបងគាត់រវល់ច្រើនអញ្ចឹងកុំរអបងបងដែលគាត់ walk in មានន័យថាគាត់ដើររថយន្តពីមួយថ្ងៃទៅមួយថ្ងៃណាចាមែនដូចមុនមកដេកចាំនៅម្ពិញមួយអាទិត្យអីអញ្ចឹង10ថ្ងៃអីអញ្ចឹងនាំទិញរថយន្តបានតែឥឡូវហ្នឹងគាត់ចាំមកអញ្ចឹងច្រើនអស់ហើយ2ថ្ងៃឧទាហរណ៍ណាបងណាតែ2ថ្ងៃគាត់ទិញបានហើយចាបងខ្លះគឺអត់ដល់2ថ្ងៃមកភ្លាមឲ្យយើងរៀបភ្លាមទៅទាំងយប់ដោយសារគាត់ត្រូវការទៅប្រកបអាជីវកម្មបើកន្លែងគាត់រស់ស៊ីអាចបិទបានចាអញ្ចឹងបងបងចែក live page SR តារាមួយទៅដើម្បីបងបងងាយស្រួលក្នុងការមើលរថយន្តផ្សេងផ្សេងបងណាតែហើយចុះ 1,000 គ្រប់រថយន្តមែនបងអត់ទេបងរថយន្តខ្លះគឺយើងធ្វើការបញ្ចុះអញ្ចឹងណាការប៉ិនខ្ញុំនិយាយនោះគឺបញ្ចុះហើយហីចាប៉ុន្តែដល់ লাই ទៅគ្រូសាខ្ញុំប្រាប់ខាង admin សូមបញ្ចុះធនត្រាសុទ្ធ10បន្ថែមទៀតទើបខ្ញុំអត់បានដឹងអញ្ចឹងណាទើបខ្ញុំហៅរថយន្តមិញហ្នឹង 34,500 តែបញ្ចុះ 1,000 ដុល្លារនៅសល់ត្រឹមតែ 33,500 ទេធនត្រាសុទ្ធ10ជាប្រភេទ capital limited មកណាចាអ្នកលក់រុរាយអរគុណច្រើនបងធូអរគុណមែនចាមែនតែនបងសម្រាប់ការសរសើរបងចាតាកម៉ា09សត្រង់ខ្លីមានដែរឬទេហើយតម្លៃមែន09ពណ៌សឬយត់មានទេមាន08ណោះបងមានតែ08បងឲ្យគាត់មើលនេះនៅដាតាខ្ញុំដែរយត់ទៅអេដមីនរឿងក្នុងហើយអត់ហើយអត់និយាយទេណាក់ម៉ាយហើយហ្នឹងហ៎មកនិយាយក្នុងនឹងដែរមកបាទតោះតិជននាំបងប្អូនមកមើលគ្រឿងក្នុងម្ដងបាទជាប្រភេទធុនតារាពណ៌សបងប្អូនណាបាទឆ្នាំ2007បាទនិយាយពីអេក្រង់មញ៉េវិញក៏ប៉ិនទូទាស់14អិនចាំម្ដងរូបភាពច្បាស់បាទធំមញ៉េធំមែនតើបងបងណាចាគឺយើងដាក់មញ៉េធំជូនបងខុសផ្លៃហ្មងរថយន្តនេះគឺមានតែមួយទេដែលយើងធ្វើការតម្លើងជាប្រភេទរថយន្តអូជាប្រភេទអូចាមញ៉េធំជូនបងណាថាច់លើគាត់បានមកឆ្លាញ់បងជាប្រភេទ capital limited មានបាសមានប្រព័ន្ធបាស JBL ចាពីរស់មែនតើបងចាហើយលេងជាមួយនឹងតែមលង្កាចហ្មងបងចាកង់ថ្មី4គ្រាប់ចាលេងជាមួយនឹងស្តុបខាងក្រោយចាឡើងជាមួយនឹងកម្ពស់ហើយដោយសាររថយន្តនេះគឺយើងលេងបែប off road ជូនបងអញ្ចឹងមើលទៅគឺកាចសាហាវចាសម្រាប់បងប្រុសគាត់ចូលចិត្តលេងរថយន្តអីគាត់អាចជើញមកមើលបានបងណាចាធានាជើងក្រោមម៉ាស៊ីនរយៈពេល3ខែមុនយើងឡាយមុនមានអតិថិជនម្នាក់គាត់ចង់រកឡានដែលមានកម្ពស់ខ្ពស់ចាធ្វើការឡើងមកឲ្យស្រេចបាទចាអញ្ចឹងគាត់នៅអត់ផងចាមុនហ្នឹងគាត់សួរតាមុនហ្នឹងខ្ញុំបានណែនាំរថយន្តហ្នឹងមកគ្រឿងហ្នឹងតែគាត់អត់បានបង្ហាញរូបភាពចាបាទឥឡូវយើងកំពុងតែធ្វើការបង្ហាញបងជាងដៃនិយាយត្រូវណាអូនអរគុណច្រើនបងចាអរគុណមែនតើបងបងតើអរគុណសម្រាប់ការចូល view ចាហើយនៅខាងបងមានភ្លៀងឬក៏រលំអីហ៎បងចាសុខទុក្ខក៏ដូចជាអាកាសធាតុមិនដែរចានៅបណ្ដាខេត្តបងមើលបងរហូតបងស្រីអរគុណច្រើនបងប្រឹមប្រៃចាអរគុណច្រើនមែនតើបងសម្រាប់ការបងមានន័យថាចំណាប់អារម្មណ៍ណាជាមួយនឹងឃ្លាំងមិនបងចូលមើលឡើយធម្មតាហ៎បងចាតើយើងត្រូវស្នាប់អារម្មណ៍អីមួយកន្លែងនឹងមួយទើបយើងបានចូលមើលឡាយដោយសារពេលវេលាគឺមានតម្លៃមិនមែនចេះតែអង្គុយមើលឡាយ1ម៉ោង2ម៉ោងអញ្ចឹងបងបាទបងបាទសួស្តីបងបាទសម្រាប់រថយន្តដែលនៅស្ថិតនៅពីមុខកាមេរ៉ាយើងតែម្ដងគឺជាប្រភេទ Tundra ពណ៌សបាទឆ្នាំ2012ខ្ពស់មែនតើអតិជនបាទអតិជនដែលកំពុងតែស្វែងរកឆ្នាំខ្ពស់បាទប្រព័ន្ធភ្លើងថ្មីការស៊ីសាំងក៏ត្រូវបានកាត់បន្ថយបាទខ្ញុំសូមណែនាំជាប្រភេទធុនតារាមួយគ្រឿងនេះបាទជូនដល់អតិថិជនតែម្ដងឆ្នាំ2012បងប្អូនណាបាទរៀងស្អាតបាទហាត់ណែនតែម្ដងជាមួយរថយន្តមួយគ្រឿងនេះបាទបាទសខ្ចីស្រស់ស្អាតតែម្ដងបាទឥឡូវបង្ហាញរូបមកជុំជូនអតិថិជនមើលតែម្ដងបាទបាទរថយន្តមិនថាឆ្នាំណាទៅឆ្នាំណាទេបាទយើងធ្វើការផ្លាស់ប្ដូរកង់ថ្មីយ៉ាងថ្មីជូនអតិថិជនតែម្ដងបាទអ្វីដែលសំខាន់នេះគឺឃ្លាំងលក់រថយន្ត SR យើងគិតទៅលើសុខភាពជាចម្បងក្នុងការធ្វើដំណើរទាំងទីជិតទីឆ្ងាយជូនអតិជនតែម្ដងបាទឥឡូវយើងត្រឡប់មកក្នុងគ្រឿងក្នុងតែម្ដងចាបាទនិយាយឃើញថាគ្រឿងក្នុងស្អាតមែនការតុបតែងគឺស្អាតមែនតើចាអូយស្អាតខ្លាំងមែនតើបងក្នុងពណ៌ប្រផេះហ៎បើកមកឡើងស្អាតហ្មងបងចាក
្នុងពណ៌ប្រភេទដាក់កំរាជើងក៏ស៊ីជាមួយនឹងស្រោមពុកទៀតបងបងហើយសំខាន់គឺកញ្ចៅឈើពណ៌នឹងទៀតនិយាយទៅមួយសែតហ្មងសម្រាប់យន្តនេះបងចាហើយខាងខ្ញុំរាំងស្ងួតអូបងជាងដែរចាសម្រាប់ខ្ញុំឥឡូវហ្នឹងគឺលឹមបងចាភ្លៀងក៏មិនចាំភ្លៀងលឹមក៏មិនចាំលឹងនៅកណ្ដាលទីហ្នឹងនេះចាបាច់ធ្វើអីទេបងអើយសុបិតតែមេឃនេះក៏អត់ប្រណីដែរចាកូវីដហើយហ្នឹងណាចាថែទាំសុខភាពដូចគ្នាបងជាងដែកណាចាស្អាតណាចាអរគុណបងបងរិតចាសម្រាប់រថយន្តមួយនេះតម្លៃត្រឹមតែបងបាទតម្លៃត្រឹមតែ 31,500 តែប៉ុណ្ណោះមកណាចាបាទធូរថ្លៃមែនតើបងនិយាយទៅក្របរថយន្តទាំងអស់បងបានដឹងតម្លៃណាចាគឺធូរមែនតើអត់មានតម្លៃហ្នឹងទេពីមុនមកបងដឹងតែសារឥឡូវរដូវកាលកូវីដរដូវកាលកូវីដអ្នកលក់ក៏ចាក់សម្រួលជាមួយនឹងឯកសារសុំទោសមកនេះឆ្នាំ2012ខ្ញុំច្រឡំឆ្នាំឆ្នាំ2012តាដឹងទេមកឯនេះនិយាយអធិស្ឋានទេជនខ្ញុំមិនខ្ញុំគិតថាខ្ញុំកំពុងតែនិយាយជាមួយរថយន្តឆ្នាំ2007បងប្អូនណាបាទឆ្នាំ2012នេះគឺតម្លៃវា35,500បាទ35,500បងប្អូនណាបាទប៉ុង2បងសុភារិតណាប៉ុង2បងប៉ុង2បាទរថយន្តនេះគឺជាប្រភេទរថយន្តមូលបាទ full option បាទគ្រឿងក្នុងបាទពេញតែម្ដងបាទបងស្រឡាញ់បងអញ្ជើញមកមើលបានបងណាអូឮសំឡេងដាច់បងណាចឹងហ៎មកជាងដែរគាត់ប្រាប់ថាសំឡេងដាច់មកបងចឹងជួនកាលមេឃភ្លៀងហ៎បងប្រហែលមកពីអាកាសធាតុវាយ៉ាងម៉េចហ៎បងព្រោះស្រាក់ស្រាក់ទឹកស្រាក់ទឹកចំនឹងចំម៉ៃឬមិនដឹងចំអីទេចាឥឡូវងាកមកមើលតាកម៉ា011នេះវិញម្ដងបងណោះចាធនតារយើងមើលច្រើនហើយចាបងមើលតាកម៉ា011នេះវិញម្ដងបងបងតាអស់គ្នាចាដោយសារតាកម៉ានៅក្នុងស្តុករបស់យើងមានចាប់ពី05រហូតដល់013បងណាចាចាប់ពី05រហូតដល់013បងឥឡូវលើច្បាស់នៅបងបងជាងដែរចាបើច្បាស់ហើយសូមជួយខមមិនបងអូនមួយផងចាមួយផងបងណាចាឥឡូវយើងទៅតទៀតបងបងជាប្រភេទរថយន្តតាកូម៉ាឆ្នាំ2011កង់សម្បកកង់ថ្មីបងកាឡាតកៅទឹកចាស៊ីជាមួយនឹងថាសតែម្ដងបងចាហើយមុខខ្លួននៅស្រីបងស្អាតមែនតើបងចង់តឡើងមុខអីតឡើងបានបងណាដូចបងជំនាញចឹងនៅក្នុងទីឃ្លាំងមានការរៀបចំតម្លើងមុខជូនបងចាឆ្នាំ013នេះគឺថ្មីមែនតើបងអត់ចាញ់ជាមួយនឹង013ណាបងចាអូអធិស្ឋានបង011អត់ចាញ់ជាមួយនឹង013ទេចឹងបងបងដែរគាត់ចង់ធ្វើការបងរំលោះបងកាន់ឯកសារតា4មុខមកបងបងចាមានអតៈសញ្ញាបានសភើគ្រួសារបានបើកបោជាមួយនឹងលិខិតចំណូលខាងបងចាបើសិនជាបងជាអ្នកធ្វើការត្រូវមានលិខិតបញ្ជាក់ប្រាក់ខែបើសិនបងជាអ្នករស់ស៊ីណាបងត្រូវមានបងវិក័យប័ត្រឬក៏ទីតាំងយីហោដែលឃ្លាំងបានចុះទៅដែលឃ្លាំងជាស្រេចដែលខាងធនាគារចាចុះសិក្សាបងបងណាលើច្បាស់ហើយអរគុណច្រើនបងដាបងសុជាតិស្អាតអរគុណបងសម្រាប់ការសរសើរបងណាចាបងជាងដៃច្បាស់ហើយអូនអរគុណបងអរគុណអរគុណមែនតើបងចាឥឡូវយើងបន្តទៀតដោយសារនៅណែព្រៀងភ្លៀងអញ្ចឹងបងអញ្ចឹងខ្ញុំខ្លាចខាងបងរអាក់រអួលអញ្ចឹងទៅចាអញ្ចឹងរថយន្ត011នេះជាប្រភេទទ្រុងវែងបងបងចាជាប្រភេទទ្រុងវែងណានិយាយទៅ011នេះជាប្រភេទពូលពេញដូចគ្នាបងប្អូនណាបាទនិយាយទៅឃ្លាំង SO ដារ៉ាឥឡូវនេះយើងកំពុងតែនាំចូលជាប្រភេទរថយន្តដែលមានហ្វូលពេញពណ៌សស្អាតស្អាតដើម្បីបំពេញសេចក្តីត្រូវការបាទតម្រូវការរបស់អតិថិជនលើទីផ្សារតែម្ដងបាទឥឡូវសិតតសតែម្ដងបងប្អូនណាបាទអាចអញ្ជើញមកមើលបានសម្រាប់រថយន្តមួយគ្រឿងនេះគឺឆ្នាំពោះហើយ option ពេញទៀតបាទដូចឆ្នាំបាយវលីនជកោតកាពីតាពូង8បាទកាមេរ៉ាក្រោយគឺមាននៅក្នុងបំពាក់នៅក្នុងរថយន្តនេះស្រេចតែម្ដងបំពាក់ទាំងអស់តែម្ដងបងណាឆ្នាំ2011នេះតម្លៃបងបាទសម្រាប់តម្លៃឆ្នាំ2011បងណាគឺតម្លៃ 28,000 តែប៉ុណ្ណោះបងណា 28,000 បងបាទដែលបងបានទទួលជាមួយនឹងកាដូពិសេសដែលចេញពីក្នុងឃ្លាំង SO ដារ៉ារុករយន្តផងដែរសម្រាប់ខែ8បងណាគឺកាងលើត្រង់ជាមួយនឹង free ផ្លាក់លេខ25ខែត្រង់តែម្ដងអូខ្មៅនេះមិញអត់តម្លៃណាបងអូហើយណាមិញតោះបងអញ្ចឹងខ្ញុំបង្ហាញជាមួយនឹងកាមេរ៉ាមួយទៀតចាកាមេរ៉ាជាប្រភេទ LE ចាកាមេរ៉ា Hybrid ចាតោះអត់ទេមិនមែន Hybrid ទេ LE LE ចាតោះសូមបង្ហាញគាត់មួយមករថយន្តទៀបចាយកអត់សូវមានច្រើនទេកូនតូចតូចហ៎កូនតូចតូចអត់សូវមានច្រើនទេបងនៅក្នុងស្តុកគឺភាច្រើនណែនតាជាប្រភេទ Tundra តាកម៉ារថយន្តធំធំបងណាចាបង
បងទូទុំបងអាចារ្យអ្នកទ្របបងអីបងអានបងអាចារ្យអ្នកទ្របមួយមកចូលខ្ញុំរកសិនដល់សារវាលោតវាអត់ធ្លាក់ចុះក្រោមឃើញទេបងនេះបងអាចារ្យអ្នកទ្របបងដេកស៊ីអត់មានអីគេអត់មានលិខិតទេខ្ញុំអានក៏ដាច់ដែរហ្នឹងណាបងបាទខ្ញុំមានលុយតិចទេហើយប្រហែលជាគាត់អត់គាត់ថាគាត់ពេញហ្នឹងគាត់អត់មានលុយតិចអត់អីបងណាចាខែក្រោយឆ្នាំក្រោយឬក៏ឆ្នាំក្រោយក្រោយទៀតក៏បានដែរបងអត់បញ្ហាឲ្យបងស្គាល់ page SR តារាសិនគឺយើងនៅតែអាចបានជួបគ្នាអញ្ចឹងបងណាចាតោះឥឡូវយើងតទៅទៀតបងបងទាំងអស់គ្នាយើងតទៅទៀតចាឥឡូវមេកំពុងតែភ្លៀងហើយមេកំពុងតែភ្លៀងហើយចាបាត់បាត់ហ្នឹងដាក់បាត់មេកំពុងភ្លៀងហើយហ្នឹងហើយដាក់បាត់មេកំពុងភ្លៀងហើយបណ្ដោយទៅបាច់ធ្វើអីទេចាកូវីដហើយមេភ្លៀងទៀតណោះចាតោះបងបាទសម្រាប់រថយន្តដែលកំពុងតែនៅពីមុខកាមេរ៉ាយើងនេះបាទគឺជាប្រភេទកាមេរ៉ា LE បងប្អូនណាបាទ LE ឆ្នាំ2007បាទជាកូនរថយន្តបាទស៊ីសាំងតិចឆ្នាំខ្ពស់តោខ្ចីតែម្ដងហើយបងនិយាយពីគ្រឿងក្នុងហ្នឹងបងប្អូនណាបាទគ្រឿងក្នុងស្អាតមើលទៅបាយទំនើបប្រណិតតែម្ដងតោះឥឡូវនាំអតិជនមើលទៅខាងក្នុងម្ដងទូច្រឡឹងមកមកណាទូច្រឡឹងគួរឲ្យស្រឡាញ់អត់ងាយចាស់ហើយបងបងណានេះបាទបាយគ្រួសារគឺនៅតែខ្ជូតអញ្ចឹងហ្មងចាបងបងណែគាត់ចង់ជិះរថយន្តឲ្យក្រុមគ្រួសារឬក៏ឲ្យកូនកូនគាត់ទៅរៀនអីបងណាចាអាចមកមើលបានចាបងអាចសាកបានមើលបានបងណាចាគុកស្បែកប្រភេទដែលយើងបំពាក់ជាមួយនឹងកាយាវឈើតិចតិចបងប្អូនមើលទៅស្អាតនិយាយទៅគ្រឿងក្នុងហ្នឹងមើលមកផ្លែយើងដូចច្រឡំ330ចាដូចគ្នាមើលទៅគ្រឿងក្នុងដូចគ្នាឡងថ្មីមកតាមឡូតាមអីបងប្អូនចាឡងថ្មីមកមកឲ្យឡងតែម្ដងបាទមិនថានៅក្នុងការឡាយបងប្អូនអញ្ជើញមកមើលផ្ទាល់ក៏នៅតែស្អាតដែរមកគ្រឿងនេះបាទមួយគ្រឿងនេះបងមើលដងតញាក់សាច់ហ្មងចាតនៀនហ่าបងឃើញហើយបើបងពេញចិត្តទៅណាអ្នកលះបងកំពុងស្វែងរកយន្តប្រភេទហ្នឹងចាខ្ញុំគិតថាគឺអត់ខ្សោះហ្មងបងចាអត់មានកន្លែងទាស់ហើយរថយន្តនេះគឺស្អាតមែនតើរថយន្តមូបងណាចាតម្លៃគឺធូរថ្លៃឯងបងៗជួយតេញទៅជឿអ្នកលក់អើចាបងតេញឲ្យហើយក្នុងរដូវកាលកូវីដហ្នឹងចាចំណេញបងណាចាតេញដីខ្លះទៅតេញឡានខ្លះបងបងខ្លះក៏ថាឲ្យតែមានវិបត្តិសេដ្ឋកិច្ចអីអញ្ចឹងគាត់ដើរទិញឲ្យរបស់ចាគាត់ជឿចិត្តដើរទិញពេលហ្នឹងបានតម្លៃឌីស្កោតណោះចាអ្នកលក់អត់ខ្វល់ទេឲ្យតែបានរស់រស់មួយថ្ងៃអញ្ចឹងបងបងជួយទិញទៅចាបានបើកឃ្លាំងឲ្យបងបងទាំងអស់គ្នាឃើញណោះចាទិញជួយទិញក្នុងពេលហ្នឹងឲ្យហើយបងខ្ញុំថាចំណេញគឺចំណេញឲ្យអត់មានតម្លៃណាគឺអញ្ចឹងឯងបងធូរថ្លៃមហាធូរថ្លៃឯងចា Nissan មានបងណា Nissan ប្អូនមានពណ៌ខ្មៅបងឆ្នាំ2005ពណ៌ខ្មៅ Nissan បងចាតូចណាបងតែស្អាតហ្នឹងឯងបងសរិទ្ធចាតូចតែក្លឹមបងស្អាតមែនតើខ្ញុំស្គាល់ទីតាំងបងជីកកាត់ថ្ងៃជីកកាត់នឹងថ្ងៃមុនចាបងដោយសារកន្លែងខ្ញុំគឺងាយស្រួលរកមែនតើអត់ពិបាកភ្ញៀវអត់ពិបាកប្រាប់ភ្ញៀវឯងបងណាបងជាងដៃអរគុណបងចាជីកកាត់អត់ចូលលេងសោះបងចាជីកកាត់ចូលលេងខ្ញុំផងដោយសារឥឡូវស្ងាត់ចឹងអត់មានអីលវលច្រើនទេបងចាមានពេលនិយាយជាមួយនឹងអតិជនច្រើនចាបាទបានតែជន់ចូលលេងមកឆុងតែអង្គុយអញ្ជើញគាត់ញ៉ាំតែមួយគ្នាចាមានតែទៀតបងដោយសារគ្រួសារខ្ញុំអីតែគឺចូលចិត្តលេខ1ហើយចាតែឥឡូវចាក់បាក់សាំងហើយគឺខ្លួនញាក់នៅក្នុងកតុបខ្លួនចាស់ខ្លួនញាក់បងចាការគាត់ចាក់មុនអត់អីចាជើងនេះដូចរៀងខ្លាំងហ៎ចាឥឡូវដេកចាសង្ងំនឹងឯងតោះឥឡូវយើងបន្តទៅទៀតតែបងមួយណាទៀតអស់នៅចាចា10ស្ដាងឬ10ក្រាស់បងប្រាប់គាត់មួយណាមិញ10ស្ដាង10ក្រាស់សូមបញ្ជាក់តិចមកបងរថយន្តមួយណាដែរបងខ្លាចច្រឡំបងវ៉ាន់ឆេងបងជួយបញ្ជាក់បន្តិច10ស្ដាង10ក្រាស់ហ្នឹងបងចង់សម្ដៅទៅរថយន្តមួយណាចាខ្ញុំឲ្យអេដមីនគាត់ប្រាប់បន្ថែមទៀតបងសម្រាប់Nissan បងណាសម្រាប់ Nissan Frontier ដែលឆ្នាំ2005ហ្នឹងតម្លៃតែ10ស្ដាងទេបងណាចា10ស្ដាង14,500តែប៉ុណ្ណោះបងណាតម្លៃសវត្ថពន្ធបាទគឺតម្លៃទៀតជាងទីផ្សារមែនតើចាអូខេអញ្ចឹងមួយនេះបងបងរិតក៏សួរតម្លៃចាបាទបងសម្រាប់កាមេរ៉ាឆ្នាំ2007នេះបាទគឺតម្លៃតែ22,500តែប៉ុណ្ណោះបាទតម្លៃធូររថយន្តស្អាតបាទសំណុំស៊ីនតែម្ដងសម្រាប់ឆ្នាំ2007នេះបាទបងបងវ៉ាន់ឆេងខ្ញុំបងក៏សួរ07នេះចា
ກະຊູສອນປາລບ້ອງນີ້ຕໍາໄລ 25,000 ປີປອນ500ບ້ອງນະບ້ອງອາດເຈີຍມາສາກເມືອບ້ານບ້ອງນະມາສໍາລັບລົດຍົນມາຄືນນີ້ຄືສະອາດປະນິດແມ່ນແຕ່ນບ້ອງຈ້າສະອາດຄັ້ງຫມອງບ້ອງແມ່ນສະອາດຕິດຈັ່ງນີ້ໂຕຈະຫຼັງບ້ອງແຕ່ຄ្លຳໃຫ້ຕໍາໄລກໍພິເສດຕິດຈ້າສໍາລັບລະດູການໂຄວິດນີ້ບ້ອງບ້ອງຈ້າ โอเคឥឡូវបងបងមានសំណួរអីទៀតទេអញ្ចឹងយើងចង់បញ្ចប់ឡាយខ្ញុំនឹងជម្រាបប្រាប់បងជាមួយនឹងការបងរំលោះបងណោះចាសម្រាប់បងបងដែលគាត់ចង់បងរំលោះបងកាន់ឯកសារតបូនមុខមកចាសម្រាប់ឃ្លាំងមានអត្តសញ្ញាណប័ណ្ណសភុក្រសាបានបើកបងនឹងលិខិតចំណូលបងបងធ្វើការបងរំលោះគឺខាងឃ្លាំងរបស់យើងមានការប្រម៉ូសិនដូចគ្នាបងណាមិនថាផ្លាក់លេខមិនថាការលើទ្រង់ទេគឺបងបានជាមួយនឹងប្រម៉ូសិននឹងទាំងអស់តែម្ដងណោះចាអញ្ចឹងបងបងក
ងបងអាចឆាតចូល page បានបងណាចាហើយបើបងចង់មកមើលម្ដងទីតាំងក៏បានដែរដែលនៅលើផ្លូវអញ្ញាមងរទ្ធីបងជីពីរបងមុខកម្មកោត្រឹមតាម1គីឡូដែរខាងស្ដាំដៃចប់វត្តបើបងរត់ឃើញអាចខតាមលេខទូរស័ព្ទទាំង3ខ្សែបានអូខេបងបងអរគុណច្រើនមែនតើសម្រាប់ការចូលមើល live comment និយាយជាមួយចាបងអូនយើងជួបគ្នា1ម៉ោងហើយណោះចា1ម៉ោងហើយចង់ជូនពរបងសុខភាពល្អសំណាងល្អទាំងអស់គ្នាអរគុណសម្រាប់ការគាំទ្រជាមួយនឹងក្លាំង SR ពេញចិត្តចូលចិត្តជាមួយនឹងក្លាំង SR រហូតមកតែម្ដងបាយបាយបងបងយើងជួបគ្នាការ live ក្រោយទៀតណាចា